ចាត្រូវតែស្ដីកញ្ចិនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព័ត៌មានស្ដីពីវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជារបស់យើងវិញម្ដងដោយអំពើដែលផលិតដោយខេត្តកំពតនិងខេត្តកែបនៅក្នុងឆ្នាំ2021នេះត្រូវបានអ្នកជំនាញអះអាងថាអាចនឹងមានការផ្គត់ផ្គង់គ្រប់គ្រាន់សម្រាប់ដំណើរការទីផ្សារក្នុងស្រុករបស់ប្រទេសកម្ពុជាប៉ុន្តែតម្លៃអាចនឹងមានការធ្លាក់ចុះ នេះបយងតាមការលើកឡើងដោយលោកសុកកឹមជឿនប្រធានមន្ទីរឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ខេត្តកំពត ដើមឆ្នាំនេះការផលិតអំបិលក្នុងខេត្តកំពតនិងកែបសម្រាប់ប្រើប្រាស់បាននឹងកំពុងដំណើរការសន្សំសន្សំនិងផលិតបានក្នុងបរិមាណតិចតួចនៅឡើយទេប៉ុន្តែអ្នកធ្វើការក្នុងវិស័យនេះបានព្យាករណ៍ថានឹងអាចផ្គត់ផ្គង់លើទីផ្សារបានគ្រប់គ្រាន់ទោះជាយ៉ាងនេះក្តីការរំពឹងនេះក៏ផ្អែកសំខាន់លើកត្តាអាកាសធាតុផងដែរមានន័យថាប្រសិនបើឆ្នាំនេះអាកាសធាតុដំណើរការល្អប្រសើរការផលិតអំបិលបានច្រើននិងផ្គត់ផ្គង់គ្រប់គ្រាន់ប
ពេលណាភ្លៀងរាំងល្អក្នុងនោះខែមករាកុម្ភៈនិងមីនារយៈពេល 3 ខែនេះនោះការផលិតមានច្រើនលើសលប់ប្រើប្រាស់គ្រប់គ្រាន់ប៉ុន្តែបើក្នុងបីខែនេះមានភ្លៀងកក់ខែក្នុងខែណាមួយឬភ្លៀងកក់ខែទាំងបីខែនេះនឹងចាំមណ្ឌលផលិតអំបិលមានទឹកភ្លៀងច្រើនអំបិលនឹងមិនអាចផលិតបានច្រើននោះឡើយតែកតិននឹងតម្លៃអំបិលវិញក៏ត្រូវបានលោកសុកកឹមជឿនបញ្ជាក់ថា អំបិលធ្លាក់ថ្លៃជាងមុនដោយសារតែក្នុងឆ្នាំ2019-2020និងពីឆ្នាំនេះការផលិតអំបិលបានតិចតួចនិងមិនអាចផ្គត់ផ្គង់លើទីផ្សារបានគ្រប់គ្រាន់តម្រូវឲ្យមានការនាំចូលធ្វើឲ្យអំបិលឡើងថ្លៃប៉ុន្តែក្នុងឆ្នាំ2020នេះអំបិលផលិតបានរហូតដល់80,000 400 តោនជាការផលិតបានច្រើនតែការកម្មង់ទិញពីឈ្មួញមានតិចហើយក្រុមផលិតប្រជែងគ្នាលក់ធ្វើឲ្យតម្លៃទាបជាងមុនបូករួមនឹងបរិមាណអំបិលមានច្រើនទើបធ្វើឲ្យតម្លៃនៃការលក់អំបិលមានការ ថ្លាក់ចុះលោកឲ្យដឹងទៀតថានៅក្នុងឆ្នាំ2020ក្នុងចន្លោះខែធ្នូចន្លោះថ្ងៃទី18ដល់ថ្ងៃទី21អំបិលលក់អស់រហូតដល់ទៅ11,700 តោនដែលជាបរិមាណដ៏ច្រើនប៉ុន្តែតម្លៃមិនសូវបានថ្លៃនោះទេក្នុងចន្លោះប្រមាណជាកន្លះខែនេះការលក់អំបិលបានច្រើនដោយសារតែចាំពេលរដូវដែលបងប្អូនប្រជាពលរដ្ឋធ្វើត្រីប្រហុកផ្អកលោកប៊ុនបារាំងសហប្រធានសហគមន៍អ្នកផលិតអំបិលខេត្តកំពតនិងកែបបានថ្លែងឲ្យដឹងថាការផលិតអំបិលក្នុងឆ្ន
Ambal, Rukrokron, Knung Cap Good Kung, Pontai, Knuchna Pipon, Pagan Long Tu, Ambal, that ban palat, ban good kung, Krukron. Look, man, one time tachi to the cap good kung, Ambal, deep sam, Minchen la, Lapmun Town, Knung Wichnam. Nijijum Puchnami, Ambal, mint them light to Tlaiman ten, Lysa, that palat Ambal, Banchran, Chinchnamun. Nikra like the milk, palat Ambal, Knung Sahakri, Agitun Wing, Cocking Tat, Lam Chnami, Cap, palat Ambal, Kampung Tai, Dam Naka, Pong Dai, Ganya Tong Tidas, Tapanak Sahakri. Palat Ambal Tong Enterprise, Ban Idanta, Knochnami Sahakri Palat Ambal Tong Enterprise, Dub the Naka Knunka Palat Ambal, Duchne, Man Aisani Tanch Bahlo Bantita, Tak Knochnami, Ad Palat Ban Panman Tan Nulai, Pantai Chica Pansman, Ad Nung Palat Ban Pimun Tan, Knungwichnam, Kanya Bantota, some Rapka Tai Ambal, Robasahakri Palat Ambal Tong Enterprise, Lertipsa, Mintam like Puching Cape Bantet, Chitu, Sahakri Ban Tai Tai, Lertipsa, Bantum Nun by the Pram Town Knung. Some rap umbal or premium, Nung umbal tomada, band up them a python, Knung Wikai. So when jet tap, take day some rap, palat umbal, the Knung Kai compot, mean jam noon, by pon, prampiroima, piper mui, judge son pi, hetta.